ថ្ងៃមុនទៅសន្ទនាធម៌នៅវត្តណាអឺមានភរិយាស្វាមីប្រកបដោយធម៌ចាត់ទុកថាជាសំណាងព្រោះត្រូវរស់នៅជាមួយគ្នាមួយជីវិតទៅណាអឺបើមានតែទ្រពមានតែកិត្តិយសខាងក្រៅប៉ុន្តែខាងក្នុងអត់មានអំណត់អត់ធន់វាពិបាករស់ដែរអញ្ចឹងមិនមានអីច្រើនទេអឺចង់លើកចំណុចមួយដែលមុននឹងដឹកដៃកូនកងកងកឡោះមកសូត្រមុនមិញគេវាយឈ្មោះវាយឈ្មោះលើសំឡេងយ៉ាងត្រាំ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 ប្រែមកវិញថាកាឲ្យត្រាំទៅត្រាំទៅចឹងឲ្យមានសេចក្តីអត់ធន់ណាកូនណាអឺកុំឲ្យមានអីតោះចិត្តខឹងអីតិចទួចនងណាំងឆុងឆាំងមិនបានសក់ទេអឺយើងក៏មិនដូចគេក៏មិនដូចយើងទាំងស្រុងអញ្ចឹងតើលរៀនទ្រាំនៅក្នុងធម៌លោកហៅខន្តីហ្នឹងហើយហើយធម៌មួយទៀតដែលអត់មិនបានដែរគឺភាពស្មោះត្រង់សច្ចៈអឺទាំងសងខាងអាហ្នឹងតើខ្វះអាហ្នឹងទោះជារោស៊ីមានប៉ុណ្ណាក៏អត់សក់ដែរចឹងឲ្យមានភាពស្មោះត្រង់ទាំងទៅវិញទៅមកណាហើយនឹងទី3លោកហៅថាកតញ្ញូក្នុងន័យមួយថាឲ្យចេះដឹងគុណម្ដាយឪពុកអ្នកមានឧបការៈគុណមកលើយើងមិនឲ្យឆាប់ភ្លេចកុំឲ្យអឺគេជួយឲ្យដល់ត្រោយសោយគូដាស់ខ្មែរយើងកុំឲ្យចឹងគេជួយអីតិចតួចយ៉ាងណាទៅចេះដឹងគុណគេក្នុងន័យទី1ក្នុងន័យទី2កតញ្ញូប្រែថាចេះមើលឃើញគេល្អកតៈប្រែថាអំពើល្អញូប្រែថាឃើញដឹងកតញ្ញូប្រែថាចេះមើលឃើញថាគេល្អខ្លះផងកុំឲ្យឃើញតែគេអាក្រក់ប៉ុន្តែមនុស្សយើងតែពេលខឹងបាបយកហ្មងប្រមូលមកអញថាវាមិនកើតកើតមែនបើគេល្អច្រើនដែរគេល្អមួយខែគេល្អបាន28ថ្ងៃចុះមាន2ថ្ងៃគ្នាវាមិនសូវល្អអញ្ចឹងឲ្យពេលខឹងឲ្យចេះមើលឃើញសេចក្តីល្អរបស់គេទៅវារៀងធូរស្បើយកំហឹងនឹងដែរធម៌ទាំង3ហ្នឹងលោកហៅត្រៃកោដធម៌ប្រែថាធម៌ដ៏កំពូលត្រៃប្រែថា3កោដាក់ប្រែថាកំពូលអញ្ចឹងត្រៃកោដធម៌ធម៌ដ៏កំពូលទាំង3ទៅណាមកណាស្ពាយធម៌ហ្នឹងតាមខ្លួនណាអាហ្នឹងយើងធ្វើមិនសូវមានបញ្ហាអឺលើកបន្តិចទៅចាស់ពីតួនាទីភរិយាស្វាមីតាមអាវាតរបស់ពុទ្ធចឹងណាកូនផែជាចេះឲ្យប៉ុណ្ណាឲ្យបានដឹងទាំងអស់គ្នាអឺស្វាមីភាសាសំស្ក្រឹតភាសាបាលីសាមិភាសាខ្មែរប្រែថាជាម្ចាស់លើអឺគ្រួសារជាម្ចាស់លើកិច្ចការងារអីទូទៅហ្នឹងដល់ប្តីប្រែវិញថាជាធំជាប្រធានយ៉ាងហ្នឹងណាប៉ុន្តែក្នុងធម៌មាន
ទួលនីតិ5ស្វាមី1រៀបការឲ្យពេញច្បាប់ពេញមុខពេញមាត់ទី2កុំវាយធ្វើបាបប្រមាថភរិយាថ្ងៃក្រោយខឹងមិនកុំវាយសេនាកុំមើងងាយកុំប្រមាថនឹងធម៌ព្រះលោកមិនឲ្យមានស្អីប្រមាថទេទី3ឲ្យស្មោះត្រង់ទី4ប្រគល់ភាពជាធំក្នុងផ្ទះហ្នឹងឲ្យភរិយាចាត់ចែងខ្មែរយើងមានពាក្យមួយថាទុកស្រីទុកស្រីប្តីកាន់លុយអាទិញប៊ីចេងមកកញ្ចប់ក៏សុំលុយប្តីដែរហ្នឹងចប់ហើយហើយនឹងទី5ទិញគ្រឿងអលង្ការសម្ពុតខោអាវក្នុងពេលខ្លះជូនភរិយាថ្ងៃមុនឃើញដូច surprise សេនីណាណាឲ្យមានពេលខ្លះសម្ដែងទឹកចិត្តស្រឡាញ់ហ្នឹងនឹងព្រះសម្ដែងអញ្ចឹងទេណាដោយសារព្រះអង្គបានជ្រាបថាស្ត្រីចូលចិត្តគ្រឿងអលង្ការតុបតែងខ្លួនហ្នឹងហ្នឹងហើយដល់ភរិយាបើតាមអត្តន័យភាសាហ្នឹងភរិយាប្រែថាស្ត្រីដែលស្វាមីចិញ្ចឹមត្រូវចិញ្ចឹមពាក្យហ្នឹងប្រែអញ្ចឹងហ្មងឬក៏បើប្រពន្ធប្រែមកវិញថាចំណងដូចពន្ធនាគារអញ្ចឹងប៉ុន្តែចំណងហ្នឹងចំណងអត់ខ្សែអញ្ចឹងឯងយល់ណាពន្ធៈប្រែថាចំណងប្រហ្នឹងប្រែថាមួមប៉ុន្តែតើមានអីទៅចងគេចាំតិចទៀតអាត្មាលើកពីចំណងរបស់ភរិយាហ្នឹងចងមានអីខ្លះទៅចងឯតួនាទីភរិយាមាន5ដែរព្រះអង្គសម្ដែង1គិតបំផុតពីរឿងចេះរៀបចំទុកដាក់ផ្ទះសម្បែងគឺត្រូវតែចេះរៀបចឹងហ្មងសិរីសួស្តីនៅលើភរិយាហ្នឹងឯងស្អាតមិនស្អាតទី2ឲ្យចេះស្រឡាញ់គ្រួសារទាំងសងខាងឲ្យស្មើគ្នាកុំឲ្យស្គាល់តែខាងយើងទៅរាប់អានខាងស្វាមីគ្រួសារពីព្រោះចំនួនខ្លះគឺមកពីញាតអ្នកអុចឲ្យឆ្លោះចឹងហ្នឹងមែនទេញាតិញោមណាចឹងបើស្រឡាញ់រាប់អានស្រឡាញ់ឲ្យស្មើគ្នាណាក៏ណាហើយនឹងទី3ស្មោះត្រង់កុំឲ្យក្បត់ចិត្តគ្នាហើយនឹងទី4ចេះទុកដាក់លុយកាក់កុំឲ្យជាស្ត្រីគេជឿធ្លុះអាត្មាយើងញាតិញោមធ្លាប់ឮមកថាបើប្រុសលេងល្បែងមិនសូវអីប្រមាណទេនៅមានស្ត្រីជួយទប់មែនទេណាញាតិញោមបើណាបើប្រពន្ធលេងល្បែងអស់ទាំងខ្ទមទៀតតែមិននៅឯអាត្មាដែលដឹងហ្នឹងដោយសារមានញោមម្នាក់ញោមស្រីនៅឯស្រុកអាត្មានោះគាត់ជួយចិត្តលេងល្បែងហើយដល់អញ្ចឹងអាកូនមិនដឹងនៅឯណាបាយមិនដឹងនៅឯណាទឹកមិនដឹងនៅឯណាអស់ផ្ទះអស់ស្បែងចុងក្រោយគាត់ពេលគាត់ចាស់ទៅគាត់ផ្ដាំថាពេលអញងាប់ទៅគុំភ្លេចយកបៀមហូដាក់ក្នុងមឈូសផងគាត់លេងនឹងដល់ជក់ដល់ថ្នាក់ហ្នឹងណាអញ្ចឹងបានទួលនាទីទី4ហ្នឹងទុកដាក់លុយកាក់ឲ្យបានស្រួលបួលហើយទី5ឆ្លាតវាងវៃមានចំណេះមានជំនាញអាចចិញ្ចឹមខ្លួនចិញ្ចឹមកូនបានចិញ្ចឹមគ្រួសារបានទីតួនាទី5របស់ភរិយាស្វាមីនៅក្នុងធម៌លោកហៅថាជាសង្ឃធម៌មានន័យថាធម៌ដែលស្វាមីភរិយាត្រូវសង្គ្រោះគ្នាទៅវិញទៅមកអាហ្នឹងព្រះអង្គសម្ដែងថាបើសិនជាភរិយាស្វាមីនឹងបានធ្វើនៅសង្ឃធម៌នឹង5ហ្នឹងបិទអន្តរាយមានន័យថាសេចក្តីវិនិច្ឆ័យអត់ងាយធ្លាយមកដល់គ្រួសារយើងឯងបិទទ្វារហ្នឹងហើយបើឡើយបន្តិចទៀតចាស់
ពេលមានកម្មវិធីច្រើនទៀតប៉ុន្តែមកសង្ខេបថែមតិចទៀតចាស់និយាយពីចំណងរបស់ស្វាមអភរិយាចងស្វាមីនៅក្នុងធម៌មានចំណង5 1ចំណងរូបរូបស្អាតចេះតែងខ្លួនតុបតែងឯហ្នឹងអាហ្នឹងក៏ជាចំណងមួយដែរចំណងទី2ចំណងញាតិអេមានម៉ែឪបងប្អូនគេគ្រាន់បើដែរយ៉ាងហ្នឹងណាអាហ្នឹងក៏ជាចំណងចំណងទី3ចំណងទ្រព្យអេសេនាគេមានមុខរបរការងារអីគេចឹងដែរអាហ្នឹងចំណងទ្រព្យចំណងទី4ចំណងកូនអើបានជាកូនពូនជាចៅអញ្ចឹងឯងញាតិញោមណាអញ្ចឹងកូនខុសត្រូវអីចេះអត់ឱនទៅចំណងស្រឡាញ់កូនមិនចង់ឲ្យកូនមានបញ្ហាចំណងទី5ចំណងសិលឥឡូវចង់សួរញាតិញោមទាំងអស់គ្នារួមទាំងស្រីនីផងថាចំណងមួយណាមួមជាងគេក្នុងចំណោមចំណងទាំង5ហ្នឹងឥឡូវរាប់ថាថ្មីណាចំណងរូប1ចំណងអីគេមកទៀតចំណងញាតចំណងទ្រព្យចំណងកូននិងចំណងសិលមួយណាមួយជាងគេអាសិលាសាក់ទីអីមើលចំណងអីគេកូនចំណងកូនត្រូវដែរប៉ុន្តែមិនត្រូវទាំងស្រុងទេគាត់មកពីថ្មអត់ទាន់បញ្យល់ថាសិលហ្នឹងស្អីគេគុនសិលហ្នឹងមានន័យថាភរិយាហ្នឹងដឹងសក់ដឹងទុកដឹងខុសដឹងត្រូវដឹងទៀបដឹងពោះដឹងក្តៅដឹងត្រជាក់ទុនភ្លួនពាកសំដីសំដៅល្អដឹងម៉ែដឹងឪសពគ្រប់ទាំងអស់ហ្នឹងហើយអឺដូចថាជាទីស្រឡាញ់ពេញចិត្តរបស់ស្វាមីអញ្ចឹងក្នុងចំណោមចំណងទាំង5ហ្នឹងមួយណាចងមមជាងគេចំណងសិលត្រូវហើយប្រឡងជាប់អីចឹងតបនៅក្នុងធម៌ព្រះអង្គសម្ដែងថាបើទោះជាស្ត្រីហ្នឹងរូបក៏មិនស្អាតទ្រពក៏គ្មានញាតក៏អត់កូនក៏គ្មានទៀតប៉ុន្តែជាស្ត្រីល្អដឹងខុសដឹងត្រូវដឹងទៀបខ្ពស់សុខទុក្ខស្វាមីអត់ហ៊ានបែកចិត្តទេហេតុអីបានអត់ហ៊ានបែកចិត្តដោយសារបើទៅរកស្ត្រីថ្មីក្រៃលោអត់បានល្អដោយប្រពន្ធអញហ្នឹងអញ្ចឹងណាអញ្ចឹងបានចំណងសិលហ្នឹងមួមជាងចំណង3 4ទៀតអញ្ចឹងបានកូនជួនកាលការបានកូន3 4អ្នកនៅតែលែងគ្នាមែនទេញាតិញោមណាដោយសារខ្វះអីគេញាតិញោមខ្វះចំណងសិលចុងក្រោយហ្នឹងចងអត់ជាប់ឯងវិញដល់ពេលស្វាមីចងអីគេអឺភរិយាសិសាយកអីចងសិនីឥឡូវនិយាយពីតួនាទីអីអីអីហ្នឹងយើងមានដូចគ្នាទៅវិញទៅមកប៉ុន្តែចំណងមួយដែលចងចិត្តភរិយាបានភាសាក្នុងធម៌លោកហៅពាក្យថាអិសរិយយុសមានន័យថាភាពជាធំកំតកើងមានកិត្តិយសគេឈ្មោះល្អដូចថាភរិយាហ្នឹងក៏បាននៅអាស្រ័យជាមួយស្វាមីហ្នឹងក៏ខ្ពស់មុខខ្ពស់មាត់បានសុខសេចក្តីចម្រើនដោយសារស្វាមីហ្នឹងដែរឧបមាអឺលោកប្រធានក្រុមហ៊ុនអញ្ចឹងទៅដល់ពេលភរិយាមកលោកស្រីប្រធានដែរទៅមានអិសរិយយុហាធំអញ្ចឹងទៅភរិយានឹងក៏បានអាស្រ័យនឹងភាពអិសរិយយុរបស់ស្វាមីនឹងដែរអឺបន្តិចទៀតទេចាប់ទៅថាចង់និយាយថាសិមមានបុណ្យកុសលឲ្យបានមកជួបគ្នាមានកំណើតជាមនុស្សមានដៃមានជើងមានមុខលបរស្អីគ្រប់គ្រាន់
នឹងសិតតែជាបនខ្ពស់ហើយប៉ុន្តែអដើម្បីបានកូនល្អតោះលែម៉ែឪនឹងល្អដែរពីអ្នកនឹងជាអ្នកមានគុណធម៌សីលធម៌កតញ្ញូដឹងម៉ែដឹងឪទើបកូនដែលមកចាប់បដិសន្ធិនឹងជាកូនល្អជាកូនទេវបុត្រកូនទេពធីតាពីព្រោះអ្នកមានបុណ្យគេមុននឹងមកកើតគេមើលសិនអញទៅនៅជាមួយម៉ែណាឪណាបានសុខពីព្រោះបើម៉ែឪយ៉ាប់គេមកទេគេមាន option គេមានជំរើសគេណាដោយពពោធិសត្វនៃយើងមុននឹងមកចាប់បដិសន្ធិក្នុងផ្ទៃពនាងសិរិមហាមិយាមើលសិនណាម៉ែអញនឹងមិនម៉ែនឹងល្អបានអញមកនៅជាមួយហើយគេមកគេស្ពាយសំពាយបនមកសំពាយមកហ្មងគេអត់ឲ្យយើងពិបាកទេមកមានតែឲ្យយើងចម្រើនទៅវិញអរស៊ីធូធាគេស្រឡាញ់គេចូលចិត្តចឹងទៅណាមកណាគេគោរពគេរាប់អានដោយអានិសង្ខបនដែលគេមានពីអតីតមកប៉ុន្តែតើល្មែឪល្អដែរទើបកូនល្អមកនៅជាមួយខ្មែរយើងគេហៅអីឆ្នាំងណាក្របនឹងឬនៅក្នុងធម៌លោកហៅថាធាតរត់រោធាតដូចគ្នាអ្នកផឹករត់រោអ្នកផឹកដូចគ្នាអ្នកជក់រត់រោអ្នកជក់ទៅអ្នកលេងលបែងរត់រោអ្នកលេងលបែងដល់អ្នកធ្វើបន់រត់រោអ្នកធ្វើបន់ដូចគ្នាអញ្ចឹងទៅយ៉ាងណាកូនល្អពេលខ្លះពពុទ្ធស័តមានសម័យពេលខ្លះដែលអត់មានកូនណារៀបការព្រះរាជាអត់មានបុត្រគេធ្វើបាតកម្មព្រោះអត់មានអ្នកណាឡើងសោយរាជបន្តអញ្ចឹងមហេសីនឹងធ្វើម៉េចសមាទានឧបោសថសិលអធិដ្ឋានដោយអានិសង្ខអនុភាពនៃឧបោសថសិលដែលខ្ញុំបានរក្សាហើយសូមឲ្យមានបុត្រចឹងហ្មងដល់ពេលបុត្រមកបុត្រកូនទេវបុត្រចុះមកហ្មងបដិសន្ធិក្នុងផ្ទៃរបស់នាងនោះហើយមានបុណ្យច្រើនមែនតើគាត់ណាកើតមកក្នុងទីក្រុងតិចស្រឹបមួយថ្ងៃប្រសូតហ្នឹងអញ្ចឹងបានដាក់ឈ្មោះកូននឹងឈ្មោះទេមយៈដោយសារពេលប្រសូតហ្នឹងតិចមកទីក្រុងហ្នឹងទេមយៈហ្នឹងជាតួអង្គពពុទ្ធស័ក្តិនៃយើងពពុទ្ធនៃយើងហ្នឹងឯងអញ្ចឹងគាត់ណាចង់ត្រឡប់មកវិញថាមុខលបរហោទទួលទានក្តីការរស់នៅជាមួយគ្នាក្តីតើឡើយមានទឹកចិត្តតិចឲ្យច្រើនទើបបនហោចូលចរិយាមារយាទឲ្យល្អសមរម្យត្រឹមត្រូវជាអ្នកមានសិលទើបសេរីសួស្តីកើតហើយមនុស្សទេវតាស្រឡាញ់ចូលចិត្តហើយបើមានកូនចៅក៏កូនចៅនឹងជាអតិជាតបុត្រកូនល្អខ្ពស់ជាងយើងឬក៏អនុជាតបុត្រកូនប្រហាក់ប្រហែលយើងអញ្ចឹងជូនពរណាអរប្រុសវិសាលនិងសេនីបានដែលសក្តិចម្រើនតទៅសូមអនុមោទនាសាធុសាធុសា